មកលេងខេត្តមណ្ឌលគិរីខែនេះគឺត្រជាក់ហើយខែត្រជាក់ជាផងចុះអាប់អូយមកដល់ទេសភាពដូចនៅឋានសួគ៌នឹងស្អាតធម៌តែកន្លែងទាស់គ្មានហើយកន្លែងដែលខ្ញុំគេងនេះគេហៅថា Mountain View គឺយើងគេងទៅមានអាចមានអាហារទឹកហើយយើងមើលទៅឃើញទេសភាពមានអាប់មានអីមានភ្នំមានធម្មជាតិគិតទៅមកលេងនៅស្រុកខ្មែរយើងគឺថានៅក្នុងស្រុកខ្មែរយើងមិនខ្វះទេកន្លែងធម្មជាតិស្អាតស្អាតមិនចាំបាច់អីទៅដល់ស្រុកគេមើលមើលហើយសូម្បីតែពេលយប់ក៏ស្អាតដែរមានទេសភាពពេលយប់មកបែបទៅរ៉ូមែនទិកយើង relax មានន័យថាសម្រាប់អារម្មណ៍សាកថ្មជីវិតហ្នឹងគឺមើលទៅស្អាតមែនទែនហើយកន្លែងគេងក៏មើលទៅសមតម្លៃសមរម្យដែរហើយនេះកន្លែងគេងខ្ញុំគេងហើយមើលពីលើទៅគឺថាទេសភាពមានខ្យល់អាកាសហេតុទឹកមានមើលទៅលយមែនទែនបាទ។